សូមគោរពនឹងជម្រាបសួរសូមស្វាគមន៍បងប្អូនទាំងអស់គ្នាបាទឥឡូវនេះយើងវិលជួបគ្នានៅមេរៀនថ្មីបាទដែលវីដេអូរបស់ខ្ញុំថ្ងៃនេះគឺធ្វើអំពីជាឃ្លាប្រយោគផ្សេងគ្នាដែលមាន10ប្រយោគបាទដោយសារមួយរយៈនេះមានការរវល់មមាញឹកច្រើនទើបអត់បានថតជាវីដេអូមេរៀនបង្រៀនដល់បងប្អូនទាំងអស់គ្នាអញ្ចឹងហើយខ្ញុំឆ្លៀតធ្វើវីដេអូនេះមួយគឺលើកជាប្រយោគទាំង10ប្រយោគដើម្បីបង្រៀនបាទឥឡូវនេះយើងនឹងចាប់ផ្ដើមអាននៅប្រយោគទី1នៃមេរៀនរបស់យើងគឺពាក្យថាខ្ញុំមិនខ្វល់ពីអ្នកទេ我不管你我不管你ខ្ញុំមិនខ្វល់ពីអ្នកទេបាទពាក្យបន្ទាប់ទៀតនេះប្រយោគបន្ទាប់ទៀតនេះគឺ特别注意特别注意ត្រូវប្រុងប្រយ័ត្នបំផុត特别注意ត្រូវប្រុងប្រយ័ត្នបំផុតបាទ特别ហ្នឹងមានន័យថាបំផុតឬក៏យ៉ាងពិសេសហើយពាក្យ注意ហ្នឹងគឺបកថាប្រុងប្រយ័ត្ន特别注意ត្រូវប្រុងប្រយ័ត្នបំផុតបាទតោះឥឡូវយើងទៅឃ្លាបន្ទាប់ទៀតបាទឃ្លានេះគេនិយាយថាអ្នកពូកែពេកហើយនេះថៃលីហៃលនេះថៃលីហៃលអ្នកពូកែពេកហើយបាទនេះបកថាអ្នកថៃហ្នឹងមានន័យថាពេកបាទយើងធ្លាប់រៀនរួចហើយបាទពាក្យខ្ញុំលើកពាក្យថៃហ្នឹងមកពន្យល់មកបង្រៀនលីហៃបាទពាក្យបន្ទាប់លីហៃមានន័យថាពូកែអញ្ចឹងថៃលីហៃបកថាពូកែពេកបាទពាក្យលបកថាហើយនេះថៃលីហៃលអ្នកពូកែពេកហើយបាទឥឡូវយើងនឹងទៅឃ្លាបន្ទាប់ទៀតបាទពាក្យនេះគេអានថា看起来好可爱看起来好可爱មើលទៅគួរឲ្យស្រឡាញ់ណាស់看起来好可爱បាទមើលទៅគួរឲ្យស្រឡាញ់ណាស់ពាក្យខាន់បកថាមើលឈីឡាយហ្នឹងបាទគឺក្រោកទេអញ្ចឹងខាន់ឈីឡាយ3អក្សរហ្នឹងគឺបកថាមើលទៅបាទហៅខអៃគឺបកថាគួរឲ្យស្រឡាញ់ហៅខអៃ3អក្សរហ្នឹងបកថាគួរឲ្យស្រឡាញ់បាទឥឡូវនេះយើងនឹងទៅឃ្លាបន្ទាប់ទៀតបាទពាក្យឃ្លានេះគឺខ្ញុំទៅហើយ我走了ខ្ញុំទៅហើយ我走了ខ្ញុំទៅហើយបាទចឹងហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងស្ដាប់តន់ហើយនឹងមើលយល់បាទហើយកន្លែងណាមើលមិនយល់ឬក៏ស្ដាប់មិនបានច្បាស់ល្អអីសូមអភ័យទោសផងបាទឃ្លាបន្តមកទៀតគឺហួយថោជៀនពេលក្រោយជួបគ្នាហួយថោជៀនបាទពេលក្រោយជួបគ្នាបាទឥឡូវយើងទៅឃ្លាបន្តទៀតបាទពាក្យឆាជីវិតមិនទៀងទាត់人生无常ឆាជីវិតមិនទៀងទាត់人生无常បាទឥឡូវយើងទៅឃ្លាបន្តទៀត我开玩笑的ខ្ញុំនិយាយលេងទេបាទ我开玩笑的ខ្ញុំនិយាយលេងទេបាទគឺបកថាខ្ញុំបាទkhai玩笑គឺបកថានិយាយលេងបាទkhai玩笑គឺបកថានិយាយលេងតើហ្នឹងគឺគ្រាន់តែដាក់ឲ្យគ្រប់ន័យរបស់វាទេបាទអញ្ចឹងយើងបកថាខ្ញុំនិយាយលេងទេបាទkhai玩笑តើបាទឥឡូវឃ្លាបន្ទាប់ទៀតនេះគឺពាក្យតាំងរានខអ៊ីប្រកាសជាបានតាំងរានខអ៊ីប្រកាសជាបានបាទអញ្ចឹងតាំងរានហ្នឹងបកថាប្រកាសបាទប្រកាសជាខអ៊ីហ្នឹងគឺបកថាបានបាទបានឬក៏អាចខអ៊ីហ្នឹងបានឬក៏អាចបាទឥឡូវយើងទៅឃ្លាបន្តទៀតបាទឈឺពូសៀលញ៉ាំលែងចូលហើយឈឺពូសៀលញ៉ាំលែងចូលហើយបាទញ៉ាំក៏បានហូបក៏បានដែរបាទស្រេចតែចិត្តយើងអញ្ចឹងហើយមេរៀនរបស់យើងនៅថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងបាទសូមអរគុណបាទអញ្ចឹងហើយចាំជួបគ្នានៅវីដេអូក្រោយបន្តទៅមុខទៀតបាទសូមអរគុណសូមជម្រាបលាខិតខំរៀនសូត្រទាំងអស់គ្នាបាទខ្ញុំនឹងព្យាយាមឆ្លៀតឱកាសបាទឆ្លៀតពេលដើម្បីបង្រៀនចែករំលែកចំណេះដឹងភាសាចិននេះដល់
អ្នកទាំងអស់គ្នាឲ្យបានកាន់តែច្រើនទៀតបាទ